បាទសូមអនុញ្ញាតក្នុងគោរពបាទជំរាបសួរពុកម៉ាយបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងគ្នាបាទគណៈពេលដែរខ្ញុំមានព័ត៌មានមួយបាទមកជំរាបជូនដែលមានចំណងជើងថាប្រាប់តតគ្នាផងបុគ្គលិកដឹកជញ្ជូនមហបាហាមិនជាប់បំរាមគូចរទេតែត្រូវដាក់ឯកសារតាមខ្លួននិងបាទមុនជុលទស្សនាតាមដាននៅអត្ថបទនៃព័ត៌មានបាទសូមប្រិយមិត្តកុំភ្លេចជួយ like បាទ subscribe និង share ដើម្បីទទួលបាននូវព័ត៌មានបាក់ថ្មីៗជារៀងរាល់ថ្ងៃបាទលោកខុងស្រេងអភិបាលរាជធានីភ្នំពេញនិងប្រធានគណៈបញ្ជាការអេកាភិបព្រៃធានីភ្នំពេញនៅប្រាក់ថ្ងៃទី1ខែមេសាឆ្នាំ2021នេះបានដាក់ប័ណ្ណបញ្ជាយ៉ាង맹 mat ឲ្យចាប់ឡានម៉ូតូនិងមជ្ឈបាយធ្វើដំណើរផ្សេងៗយកតរិះសាទទុកនៅឯខណ្ឌឲ្យឲ្យមនុស្សទៅធ្វើចាត់ថាលេសទៅផ្ទះ ចំនួន14ថ្ងៃបើមិននៅតែពំពេញបំរាមធ្វើដំណើរក្នុងរយៈពេល2សប្តាហ៍នេះចន្លោះម៉ោង8យប់រហូតដល់ម៉ោង5ព្រឹកតាមរយៈសារសម្លេងផ្ញើជូនស្នងការកងរកបាល់រាជធានីភ្នំពេញមេបញ្ជាការកងរឹកអាវុធឋានទេជរីភ្នំពេញនិងប្រធានគណៈ បញ្ជាការឯកភាពខណ្ឌទាំង14ដែលបណ្ដាញព័ត៌មានទទួលបានលោកកង្គងស្រេងបានសង្កត់ធ្ងន់ថាបន្តបិទដកហូតបច្ចុប្បន្នហើយនោះម្ចាស់ត្រូវបញ្ជូនទៅធ្វើចាត់ឋាលេសកចំនួន14ថ្ងៃនៅផ្ទះរៀងរៀងខ្លួនគួររំលឹកផងដែរថាសម្រាប់បុគ្គលិកដឹកជញ្ជូនមហបាហានមិនជាប់បំរាមគូចរទេតែសូមដាក់ឯកសារតាមខ្លួននិងតាមបុគ្គលិក លោកឃុងស្រែងបានថ្លែងដូចនេះទៀតថាសូមជម្រាបជូនលោកស្រីប្រធានគណៈបញ្ជាឯកភាពខណ្ឌទាំង14ស្នងការនគរបាលរាជធានីភ្នំពេញបញ្ជាកងរត់អាវុធហັດរាជធានីភ្នំពេញក្នុងករណីអ្នកមិនស្ដាប់តាមការណែនាំត្រូវដកហូតលិខិតអាជ្ញាប័ណ្ណបច្ចុប្បន្នរបស់ពលរដ្ឋបើជិះម៉ូតូយកយកម៉ូតូទៅតុបើជិះឡានយកឡានទៅតុហើយឲ្យមនុស្សធ្វើចាត់ថិការលិខិតដើផ្ទះ គ uh, ្រប់14ថ្ងៃគ្រប់ថ្ងៃ14ទៅប្រកលមជុបាយឲ្យវិញក្នុងករណីដែលគាត់ធ្វើចាត់ថាល័យស័កអញ្ញាធមមូលដ្ឋានពិនិត្យឃើញថាគាត់មិនអនុវត្តតាមការណែនាំរបស់សមាជិកយើងនឹងអនុវត្តភពពីនៃបន្តទៀតបាទលាននេះបាទបាត់ពជាពីបាទលោកគង់ស្រេងបាទស្នងការរដ្ឋាភិបាលព្រំពេញ បានដាក់បំរាមអ្នកដែលបំពានច្បាប់បាទជិះនិងយកម៉ូតូបាទយកຕົកណខានបាទនិងមនុស្សយកធ្វើចាត់លិខិតចំនួន14ថ្ងៃឯចំណែកអ្នកដឹកទីជូនមកហោបហាវិញបាទមិនជាប់បំរាមកូចោលទេបាទតែត្រូវយកកាត់បុគ្គលិកដាក់តាមខ្លួនផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានសូមអរគុណនិងសូមជម្រាបលា